ដែលឡែកសម្ដេចព្រះមហាសង្ឃរាជបូគ្រីបាននិមន្តនៅក្នុងការសម្ពោធអគាររដ្ឋបាលនៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហមុនីរាជាដែលអគារមេរីត្រូវបានបើកការសាងសង់កាលពីអំឡុងខែវិច្ឆិកាឆ្នាំ2021កន្លងទៅ អគាររដ្ឋបាលពុទ្ធិកសាកលវិទ្យាល័យសិហមុនីរាជាបានកើនឡើងទៅលើការជួសជុលអគារពុទ្ធិកវិទ្យាល័យសម្ដេចព្រះមហាសង្ឃរាជបូគ្រីដែលមានកម្ពស់ 2 ជាន់ស្មើនឹង 9 បន្ទប់ដែលបានចាប់ផ្ដើមជួសជុលការពីថ្ងៃ 22 ខែវិច្ឆិកា 2021ក្រោយពីការជួសជុលរួចអគាររដ្ឋបាលពុទ្ធិកសាកលវិទ្យាល័យសិហមុនីរាជាមានបន្ទប់ចំនួន 12 បន្ទប់ក្នុងនោះមានបន្ទប់ការិយាល័យចំនួន 6 បន្ទប់និងបន្ទប់សិក្សាចំនួន 3 បន្ទប់សម្រាប់គណៈសង្ឃព្រះពុទ្ធសាសនារដ្ឋធម្មយុត្តកនិកាយខ្មែរចំនួន 3 បន្ទប់ដែលចំណាយថវិកាជួសជុលសរុបចំនួនជាង 30,000 ដុល្លារបច្ចុប្បន្នអគាររដ្ឋបាលពុទ្ធិកសាកលវិទ្យាល័យសិហមុនីរាជាមានបន្ទប់ពុទ្ធិកមហាវិទ្យាល័យចំនួន 4 បន្ទប់និងបន្ទប់ការិយាល័យចំនួន 5